ខ្ញុំសូមស្វាគមន៍មកលោកអ្នកមកកាន់ឆានែលខ្មែរថប់អ្នកនេះផងដែរឆានែលខ្មែរថប់របស់យើងខ្ញុំនឹងមានអត្ថបទតាក់ទងជាមួយនឹងប្រជ្រោយផងដែរចាចឹងថាប្រជ្រោយណាតានមាននាមសំណាងឬក៏យ៉ាងណាតោះតាមបានទាំងអស់គ្នាប្រជ្រោយសំណាងទាំងនេះដែលអ្នកមិនធ្លាប់បានដឹងអត្តន័យពីមុនមកជំនឿតាក់ទងនឹងប្រជ្រោយសម្រាប់ស្រីស្រីនៅមានជារឿងគួរឲ្យចាប់អារម្មណ៍ដូច្នេះយើងសូមបង្ហាញប្រជ្រោយនៅកន្លែងសំខាន់ៗ
ពីប្រជាចំចិញ្ចើមស្រីស្រីដែលមានប្រជាចំកន្លែងនេះសំឡេងខ្លាំងណាស់ជាពិសេសពេលមានកូនប្រុសប្រុសកូនយកមកឪពុកម្ដាយបីប្រជានៅកន្លែងថ្ងាស់កណ្ដាលថ្ងាស់អ្នកមានប្រជានៅកណ្ដាលថ្ងាស់មានន័យថាច្រើនតែមានសំណាងមានផ្ទះរស់នៅស្គមស្កាយនិងមានឡានទំនើបជិះទៀតផងទី4ប្រជានៅសៀបផ្កាជាអ្នកមានប្រជាត្រង់កន្លែងនេះអាចមានផលប្រេងវាសនាបានប្តីរស់នៅក្រៅប្រទេស5ប្រជានៅត្រជាអ្នកមានសំណាងអាយុវែងនិងលុយចាយពេញពេញដៃប្រជានៅត្រជាគឺមានភាពឆ្លាតវៃនិងមានកម្លាំងមាំមួន6ប្រជានៅផ្ដាល់ជាមនុស្សមានអំណាចនិងឋានៈខ្ពង់ខ្ពស់ហើយខ្លាចជាអ្នកដឹកនាំដែលសម្បូរទេពកោសលរួចវិវត្តខ្លួនទៅជាមនុស្សជោគជ័យ7ប្រជានៅបបោមាត់ស្ត្រីដែលមានប្រជានៅចំបបោមាត់គឺជាមនុស្សដែលមិនងាយធ្លាក់ក្នុងភាពក្រីក្រឡើយចំណែកបបោមាត់ខាងក្រៅវិញគឺជាមនុស្សធ្វើការងារចិត្តផ្ចង់និងទទួលបានការជឿជាក់ពីអ្នកដទៃ8ប្រជានៅចង្ការអ្នកនឹងទទួលបានជោគជ័យក្នុងវិស័យអចលនទ្រព្យហើយអ្នកក៏អាចទទួលបានចំនួនជំនួយដ៏អស្ចារ្យទៀតផង9ប្រជានៅក្រៃកោប្រជុយកន្លែងនេះតំណាងឲ្យធម្មពលនិងគ្រឹះដ៏រឹងមាំ10ប្រជុយនៅស្មាមានប្រជុយនៅចំកន្លែងនេះមានធម្មពលពិសេសពីកំណើត11ប្រជុយនៅខ្នងនោះស្រីមានប្រជុយកន្លែងនេះគឺមានលុយចាយមិនចេះខ្វះ12ប្រជុយនៅដើមទ្រូងនោះស្រីដែលមានប្រជុយនៅដើមទ្រូងគឺសម្បូរមិនស្នេហ៍ខ្លាំងណាស់13ប្រជុយក្រោមតោះមានសំណាងរស់នៅក្នុងផ្ទះធំដូចវិមាន14ប្រជុយនៅដៃមិនថាធ្វើការងារអ្វីឡើយគឺលុយហូរចូលដោយបាក់ទំនុក15ប្រជុយបាត់ដៃមានសំណាងក្តោបក្តាប់ទ្រព្យសម្បត្តិ16ប្រជុយនៅក្លៀកមនុស្សមានតំណែងតំណែងល្អហើយការងារក៏ហូរចូលមកមិនឈប់17ប្រជុយនៅពោះស្ត្រីដែលមានប្រជុយនៅទីនេះមានសំណាងមានប្តីអ្នកមាន18ប្រជុយនៅគូតមានសមត្ថភាពច្បាស់លាស់ឯករាជ្យនិងមានការជំរុញខ្ពស់19ប្រជុយបាត់ជើងមានការងារល្អណាស់ចាសសូមអរគុណអស់លោកអ្នកចំពោះការតាមដានដែលយកចិត្តទុកដាក់ជាមួយនឹងឆានែលខ្មែរថប់របស់យើងខ្ញុំសង្ឃឹមថាអស់លោកអ្នកពេញចិត្តរួចចុចពាក Like ពាក Subscribe នៅឆានែលរបស់យើងខ្ញុំដើម្បីឲ្យយើងខ្ញុំធ្វើព័ត៌មានបន្តចាសសូមអរគុណសូមជម្រាបលា